ាងហោចណាស់មានករណីអគ្គិភ័យឆាប់ឆេះបានកើតឡើងពីកន្លែងផ្សេងគ្នានៅក្នុងខណ្ឌសែនសុខនាយប់ថ្ងៃទី23ខែមករាឆ្នាំ2019ករណីអគ្គិភ័យទី1ឆេះរោងចក្រសម្ភារៈសំណង់ខុនដូក្រុមហ៊ុន Star City ស្ថិតនៅក្នុងភូមិត្រុងមន់សង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញនាវេលាម៉ោង7យប់ថ្ងៃទី23ខែមករាឆ្នាំ2019ករណីអគ្គិភ័យនេះបានលេបត្របាក់រោងចក្រសម្ភារៈធ្វើពីសង្កសីចំនួន5បន្ទប់ប៉ុន្តែមិនបណ្ដាឲ្យប្រជាពលរដ្ឋណាម្នាក់រងគ្រោះថ្នាក់នោះទេសម្រាប់ប្រតិបត្តិការនៃការជួយសង្គ្រោះនេះត្រូវបានកម្លាំងសមត្ថកិច្ចមូលដ្ឋានបញ្ជាក់ថារថយន្តពន្លត់អគ្គិភ័យចំនួន15គ្រឿងបានចេញទៅបាញ់ពន្លត់ឲ្យរលត់ជាស្ថាពរនៅវេលាម៉ោង9យប់ដោយឡែកសម្រាប់ដើមចងដែលបង្កឲ្យមានគ្រោះថ្នាក់អគ្គិភ័យនេះមិនទាន់ត្រូវបានសមត្ថកិច្ចឲ្យដឹងនោះទេព្រោះកំពុងធ្វើការស្រាវជ្រាវអគ្គិភ័យទី2ឆេះផ្ទះវិឡាស្ថិតនៅក្នុងបរិយាពិភពថ្មីអ៊ីអន2ផ្ទះលេខ11ផ្លូវ19សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខនៅម៉ោងជាង10យប់ថ្ងៃទី23ខែមករាឆ្នាំ2019ប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងដែរថាមុនពេលកើតហេតុគេឮសូរសំឡេងផ្ទុះចេញពីផ្ទះកើតហេតុតែគាត់មិនបានចាប់អារម្មណ៍ឡើយព្រោះគាត់គិតថាមកចាប់ផ្ទះប្រហែលជាធ្លាក់របស់របរប្រើប្រាស់ភ្លាមភ្លេនោះស្រាប់តែមានក្លិនឈ្ងៀមហើយគាត់បានដើរចេញមកមើលផ្ទះខាងលើស្រាប់តែឃើញទ្វារជាប់សោរបាត់ទៅហើយចំណែកឯក្នុងផ្ទះវិញមានផ្សែងខ្មួខ្មាញ់ចេញមកខាងក្រៅហើយគាត់បានស្រែកឆោឡោដើម្បីឲ្យអ្នកជិតខាងជួយតាក់ទងទៅសមត្ថកិច្ចដើម្បីឲ្យចេញមកជួយអន្តរាគមន៍ភ្លាមៗនោះរថយន្តពន្លត់អគ្គិភ័យជាច្រើនគ្រឿងបានចេញមកជួយអន្តរាគមន៍ដើម្បីជួយទប់ស្កាត់នៃការឆាបឆេះនេះផងដែរហេតុការណ៍នេះដែរក៏មិនបណ្ដាឲ្យមាននរណាម្នាក់រងគ្រោះឡើយគឺគ្រាន់តែខូចខាតសម្ភារៈមួយចំនួនធំប៉ុណ្ណោះសម្រាប់ប្រតិបត្តិការនៃការជួយសង្គ្រោះនេះត្រូវបានកម្លាំងសមត្ថកិច្ចពន្លត់អគ្គិភ័យបានបញ្ជាក់ថារថយន្តពន្លត់អគ្គិភ័យជាច្រើនគ្រឿងបានចេញមកជួយបាញ់ពន្លត់រលត់ជាស្ថាពរនៅវេលាម៉ោង 11:30 នាទីយប់ចំពោះករណីនេះដែរសមត្ថកិច្ចនៅមិនទាន់ដឹងថាបណ្ដាមកពីមូលហេតុអ្វីឲ្យច្បាស់នៅឡើយទេគ្រាន់តែសង្ស័យថាអាចនឹងបណ្ដាមកពីការឆ្លងចរន្តអគ្គិសនីទើបបណ្ដាឲ្យមានអណ្ដាតភ្លើងឆាប់ឆេះយ៉ាងសន្ធោសន្ធៅបែបនេះ